ខ្ញុំត្រៀមខ្លួនរួចជាស្រេចក្នុងការចាប់ផ្ដើមថ្ងៃថ្មីប្រកបដោយភាពស្រស់ស្រាយនិងភាពស្វាហាប់ក្រោយពីប្រឡំជីកង់ធ្វើឲ្យបាត់បង់ចិត្តទៅក្នុងរាងកាយខ្ញុំត្រៀមរួចជាស្រេចនៅ VActive បំពេញការងារពេញមួយថ្ងៃរាងកាយនិងខួរក្បាលចុះខ្សោយបាត់បង់ជាតិទឹកនិងអុកស៊ីហ្សែនខ្ញុំត្រៀមរួចជាស្រេចនៅ VActive នៅពេលរសៀលធ្វើលំហាត់ប្រាណស្បែកញើសកសិកាសាច់ដុំចុះខ្សោយខ្ញុំត្រៀមរួចជាស្រេចនៅ VActive គ្រប់សកម្មភាពដែលយើងធ្វើប្រចាំថ្ងៃបណ្ដាលឲ្យរាងកាយបែកញើសបាត់បង់ជាតិទឹកនិងសារធាតុរ៉ែយ៉ាងច្រើនដែលទាមទារបំពេញឡើងវិញជាមួយភេសជ្ជៈកីឡា VActive ជីវិតកាន់តែរីករាយកាន់តែរស់រវើក